ស្ដីឌីហ្វេនដឺបងបានឃើញវីដេអូនឹងអត់អូនបានធៀមស្មាប់បងស្មាប់ថ្ងៃពិសេសបបបងហើយអូនសង្ឃឹមថាបងក៏បានបើកមើលវីដេអូនឹងដែរអូនមិនដឹងថាវាតាន់ពេលឬក៏អត់ទេពីព្រោះអីពេលវេលារបស់ពីអ្នកយើងវាខុសគ្នាប៉ុន្តែអូនចង់ផ្ញើក្តីស្រឡាញ់ពីចម្ងាយតើឲ្យបងហើយចង់ជូនពរឲ្យបងមានសុខភាពល្អហើយជាពិសេសគឺជោគជ័យគ្រប់ការងារហើយអូនក៏អត់ភ្លេចរឿងរបស់ពីអ្នកយើងដែរសូមឲ្យពីអ្នកយើងស្រឡាញ់គ
Hãy chị Trang Khói, happy birthday, thư yêu Lục vào đây. Chăm bàn tê ca bóng vẫn ca trốn rơi Chăm tê thay dục rầy bram bay miệng nì Rương con lòng ta bầy rô bông nghi Bóng phong phí mân khát mô ra Mình khát mô ra